បាទសូមគោរពជម្រាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានរាល់វីដេអូរបស់ខ្ញុំបាទដែលបង្ហោះតាក់ទងអំពីសិល្បៈសាក់យ័ន្តបុរាណខ្មែរថ្ងៃនេះសូមបង្ហាញនៅប្រភេទយ័ន្តមហាការពារមហាមានបានមហានិយមយ័ន្តនេះមានប្រភពអំពីសំណាក់លើកឪរ៉ែមដែលខ្ញុំបាទបានចម្លងរក្សាទុកហើយក៏បានយកមកសាក់ ជូនប្អូនស្រីដែលគាត់តែងតែតាមដាននិងគោរពស្រឡាញ់ជំនឿជឿជាក់ទៅលើយ័ន្តបុរាណខ្មែររបស់យើងហើយយ័ន្តដែលបងប្អូនឃើញនេះគឺមានសន្តានដូចជាយ័ន្ត8ទិសយ័ន្តនេះមានអានុភាពខាងការពារហើយនឹងយ័ន្តខាងលើកញ្ចឹងកជាប្រភេទយ័ន្តមហានិយមមហាមានបានខាងរកស៊ីទទួលទានមានលៀបមានជ័យ តែអ្វីដែលសំខាន់សាក់យ័ន្តបុរាណខ្មែរត្រូវតែមានកិច្ចពិធីនៃការធ្វើមុនពេលសាក់ពេលកំពុងសាក់ឬក៏ពេលដែលសាក់ហើយត្រូវធ្វើកិច្ចដាស់ប្រសិទ្ធិបញ្ចុះអក្ខរៈសេកហៅគាថាទៅតាមប្រពៃណីទំនៀមទម្លាប់នៃការសាក់យ័ន្តបុរាណខ្មែរនិងកាន់តំណនទើបយ័ន្តនោះពូកែបាន។